ជួយអញតិចមើល អង្គុយអូអញអង្គុយមិនជាប់ផងហ្នឹង បាក់ល្មិចទេអញ អូចាប់បាត់ហើយ មកបែអញអើយដាច់ហើយ ដាច់ ចាំអញអង្គុយមិន ហើយមើលនេះមើលនេះធ្លាក់មកក្រោមនេះ ចាំអញអង្គុយមិន ធ្វើគេមើលទេមើលដាច់បងកលឹងកលឹង អេមិនជប់មានជប់បងមានអ្នកទៅ នឹងធ្វើម៉េចទៅបញ្ជាប់ចិត្តនោះអើយ មានអ្នកយកដៃទៅ ក្រោមអឺធ្លាក់មកទៅភ្លុះហ្នឹងនេះទីនេះជឿ អើយជីជំនួសអើយអឺមិនដឹងអង្គុយមិនឲ្យជាប់ហ៎អេតសើហ្មងតសើមិនដោះស្រួលបួលលេងយកដៃទៅទះបញ្ចេញចឹងហ្មងហើយចង់មិនខ្ទេចអស់ហើយអូស្រាវហ៎បងប្អូនបាទតែ បែរសំខាន់នេះសំខាន់អ្នកជួយដោះយកដៃទៅអីណានេះអេចង់ឲ្យបន្លែងលេងមែនអាគ្នាគាត់នៅកំពុងឈឺសឹងអីអញ្ចឹងប្រយ័ត្នប្រយែងណាបងប្អូនបាទអង្គុយឲ្យស្រួលបួលណាប្រយ័ត្នដូចក្នុងករណីហ្នឹងណាយើងហើយគាត់តែមើលហ្នឹងក៏មានអារម្មណ៍ថាស្រាវជំនួស Toughies. ចំលឺតែអូយយ៉ាងហ្មងបាទនេះសារ៉េណាបាទសារ៉េលើវាយក្រោមនេះវិញអឺជើងមស្ទើនេះហ្នឹងមើលផ្កាការពូជអីក៏ល្អស្មើមែនតែសង្ស័យមានអ្នកលួចបាត់លើអាផ្កាហ្នឹងរត់ទិញយកមកដាំដែរបងប្អូនមកផាងប្រហែលហ្នឹងដូចតំណងដល់ហើយនេះតែខ្លាចតែបាត់ទៀតណាហ្នឹងតែដាក់កាមេរ៉ាឃ្លាំមើលមកទៅបងប្អូនសូមជម្រាបកម្មផលិតពិសេសបងប្អូនចង់បានផលិតផលល្អ TGN ជាជម្រើសរបស់បងប្អូននេះគឺជា BB Cream បងប្អូនអាចប្រើប្រាស់ដែលមានអត្ថប្រយោជន៍ដូចជាជួយបិទបាំងស្នាមមុនជួយការពារកម្ដៅថ្ងៃរហូតដល់50បូកធ្វើឲ្យមុខរលោងម៉ត់មិនកកមិនសព្រុះឬក៏ប្រតាកជាដើមបងប្អូនដែលមានបញ្ហាស្បែកមុខមិនថាមុខជាំមុខខ្មុតមុខខ្មៅបងប្អូនអាចប្រើប្រាស់ផលិតផល TGN ដែលផលិតផល TGN គឺទទួលស្គាល់ពីក្រសួងពាក់ព័ន្ធនានាមិនត្រឹមតែប៉ុណ្ណោះបើសិនជាបងប្អូនប្រើមិនត្រូវមិនប្លែកនោះទេសម្រាប់ឈុតមុខបងប្អូនអាចបដូរយកលុយវិញផងដែរ ប្រភេទ BB Cream ដែលមានសាច់ស្ដើងប្រើទៅអត់ធ្ងន់មុខងាយស្រួលក្នុងការប្រើប្រាស់មែនទែនជាមួយនឹង BB Cream TGN ប្រើទៅអត់មានកកបតេបតាស្អិតនៅលើផ្ទៃមុខអីណាបងប្អូនអរគ្នាជាពិសេសធន់នឹងទឹកសាច់ BB វិញស្ដើងក៏ពិតមែនក៏ប៉ុន្តែបិទបាំងស្នាមបានយ៉ាងល្អមួយវិញទៀតជួយទប់ជាតិខ្លាញ់ល្អខ្លាំងមែនទែនចង់បានស្បែកមុខដែលសស្អាតបែបគីឡូ smooth ពេញមួយថ្ងៃកុំភ្លេចប្រើជាមួយនឹង BB Cream TGN កំងឥឡូវនេះយើងមាន promotion ផ្ដល់ជូនណាទិញ BB Cream 2ទីប free ជូន1ទីបនិង free សេវាដឹកទូទាំងប្រទេស ហើយដល់ព្រឹក10ម៉ោងចាហើយបើក្លិនមកឡើងឈ្ងុយឡើងក្អូបហ្មងក្លិន BB ហើយខ្ញុំលាបជាមួយសេរ៉ូមចាលាបទៅឆាប់ចូលបានលឿនហើយមុខខ្ញុំមកលងទៀតហើយបើខ្ញុំលាបប្រទេសក៏ឆាប់ចូលបានលឿនដែរចាសំខាន់ពេលបីលើបីអីចឹងវាស្អិតហូរកកមកលើមុខយើងនេះវាឡើងវាធន់ហ្មងចាហើយមុខខ្ញុំមកសមានស្នាមតិចតួចដែរប៉ុន្តែលាបទៅបិទបាំងស្នាមបានល្អទៀតទៅខ្ញុំពេញចិត្តហ្មង តាក់ដៃតាក់ដៃទ្វាបងប្អូនបាទគាត់អ្នកដឹកអានឹងដូចដឹកមហូប delivery ណាដល់ពេលអត់បានមើលក្រោយលេងអាកតារបស់គាត់តាក់ដៃទ្វាមានហក់ចោលម៉ូតូទៅមុនអាមនុស្សនៅក្រោយម៉ូតូទៅមុនបានហើយហ្នឹងចាប់បានដែរអាយីសេបើកទ្វារនឹងតំណងទៅមើលម៉េចប្រុសអីគេចេញតែក្រៅសិតទៅបើកទ្វារខ្លួនឯងបងប្អូនបាទមិនធម្មតានេះណាជំនាញរបស់គេហាត់រៀនបន្តិចឆ្នាំឯណានៅបានចេះប៉ុណ្ណឹងអឺក្រិចចកេះបាទដែរមកតោងឲ្យជាប់អឺមិនឈឺមិនស្ទើរទេបងប្អូនបាទនេះតែគ្រោះថ្នាក់នេះយ៉ា នេះអត់មានគ្នាលេងគេលេងបលែងជាមួយនឹងសមោខ្លួនឯងអឺធ្វើមិនឲ្យខ្លួនសប្បាយចិត្តចូលចិត្តពេញចិត្តធ្វើចោះណា តែអត់មានគ្នាបលែងលេងបងប្អូនបាទមានគ្នាបលែងលេងចឹងហើយបលែងមួយសមោបលែងមួយអីចឹងទៅតែចូលចិត្តធ្វើអីប្លែកៗណាអរគុណបងប្អូនបាទសម្រាប់ការទស្សនាវីដេអូកំសាន្តប្លែកៗនេះផងដែរបើសិនជាបងប្អូនជាពេញចិត្តកុំភ្លេចចុច follow page like page ដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយជាបន្តជូនពរពុកម៉ែបងប្អូនមានសុខសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារកុំភ្លេចណាជួយ follow subscribe YouTube channel Admin Nora Chai និង page ទី2 Admin Nora Chai និង page ទី3បាទដែលមានឈ្មោះអង្គ Nora Chai អក្សរដុល្លារកតុយបងប្អូនចូលទៅ follow ទៅសិតតែ page admin ហ្នឹងណាបាទវីដេអូកំសាន្តជាច្រើនបាទអរគុណជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។